អាត្មាធ្លាប់លើកឡើងមួយអញ្ចេះធ្លាប់លើកឡើងមួយថាឪពុកម្ដាយពេលចាស់ចាស់អញ្ចឹងដូចជាញោមរ៉ែមដូចជាញោមយាយដូចជាញោមផ្សេងផ្សេងចាស់ចាស់អញ្ចឹងណាញោមនៅពេលតែគាត់អស់លទ្ធភាពមិនអាចធ្វើកិច្ចការងារចំនួនជួញដូរអត់អាចធ្វើកម្លាំងឯណាទៅលើករបស់ធ្ងន់ទៅលក់ដូរលីសៃណាបានទេប៉ុន្តែគាត់អាចដើរទៅវត្តអាចទៅសមាធិអាចធ្វើបន់ធ្វើទានគាត់មានកម្លាំងចុងក្រោយគាត់នឹងប៉ុន្តែគាត់អាចធ្វើបានទេព្រោះតែមកទប់មកខ្លួនបានសួរថាចាស់ចាស់ដែលមានអាយុច្រើនអញ្ចឹងជួយកូនបានទេជួយកូនបានទេជួយកូនបានជួយកូនបានជួយបានទេជួយបានទេអញក៏មានមើលមកអាត្មាថាជួយអាត្មាថាជួយកូនបានជួយកូនបានខ្ញុំអាត្មាថាគាត់ម្ដាយឪពុកដែលបាត់បង់កម្លាំងបាត់បង់ធម្មពលប៉ុន្តែគាត់នៅស្ដាប់ឬនៅមើលឃើញនៅធ្វើកិច្ចការងារកប៉ៃកប៉ុកបន្តិចបន្តួចឬមួយអាចទៅបន់ទៅទៀនទៅរក្សាសិលទៅចម្រើនភាវនាអីធ្វើបន់ធ្វើអញ្ចឹងណាខ្ញុំហើយជាពិសេសចាស់គាត់តែងតែមានកិច្ចមួយព្រឹកឡើងអញ្ចឹងទៅគាត់ចម្រើនធម៌គាត់ណាគាត់ចម្រើនធម៌កុសលធម៌បើយើងនិយាយថានមស្ការគុណព្រះរតនត្រ័យនឹងពេលព្រឹកហើយពេលល្ងាចគាត់ចម្រើនធម៌គាត់ទៀតហ្នឹងហើយនេះជាកិច្ចរបស់គាត់ហើយអាត្មាតែងលើកត្រង់ហ្នឹងថាម្ដាយឪពុកដែលមានសភាពបែបហ្នឹងគឺជួយកូនបានច្រើនណាស់ជួយបានច្រើនមែនតើញោមជួយតាមអីជួយតាមមិញហ្នឹងជួយតាមហ្នឹងពីព្រោះអីពីព្រោះឪពុកម្ដាយហ្នឹងព្រៀបបីដូចជាវត្ថុដ៏ស័ក្តិសិទ្ធិនៅក្នុងផ្ទះអញ្ចឹងញោមបានន័យថាម្ដាយឪពុកហ្នឹងព្រៀបបីដូចជាវត្ថុមួយដែលជួយគ្រប់គ្រងជួយថែរក្សាកូនតាមរយៈការចម្រើនសេចក្តីល្អការចម្រើនការបំពេញសេចក្តីល្អដោយទានគាត់បំពេញសេចក្តីល្អហើយគាត់ចម្រើនសិលទៀតគាត់រក្សាសិលទៀតញោមគិតមើលហើយគាត់រក្សាសិលហើយគាត់ចម្រើនភាវនាគាត់ចម្រើនសេចក្តីល្អនឹងជារៀងរាល់ថ្ងៃណាព្រឹកថ្ងៃល្ងាចយប់គាត់អត់ធ្វើអីកើតទេគាត់ធ្វើបានតែប៉ុណ្្នឹងឯងប៉ុន្តែទឹកចិត្តរបស់គាត់ដែលគាត់បានបំពេញដែលគាត់បានរក្សាដែលគាត់បានអធិដ្ឋានហ្នឹងគាត់បានផ្សាយបុណ្យហ្នឹងឲ្យកូនញោមបានន័យថាគាត់ធ្វើសេចក្តីល្អតែអបាម៉ានេះដើម្បីខ្លួនឯងផងដើម្បីកូនដែលនៅក្រោមម្លប់របស់គាត់នឹងផងញោមម្ដាយឪពុកដែលជាអ្នកបរិបូរដោយទានជាអ្នកបរិបូរដោយសិលជាអ្នកបរិបូរដោយភាវនាគឺការចម្រើននៅសមាធិការចម្រើនការបំពេញមហាកុសលយើងអាចសម័យបានទេថាតើល្អប៉ុណ្ណាទៅញោមឧត្តមឧត្តមប៉ុណ្ណាទៅបើសិនជាមានម្ដាយរបស់យើងគាត់បែបហ្នឹងឪពុកយើងបែបហ្នឹងមាននៅក្នុងផ្ទះរបស់យើងរស់នៅលើផ្ទះរបស់យើងហើយកូនដែលរស់នៅជាមួយឪពុកម្ដាយនោះខ្លាចទៅជាកូនមានកំណប់ទ្រព្យមហាសាលប៉ុណ្ណាទៅហ្នឹងឯងខ្ញុំគិតមើលពេលដែលកូន
ចូលទៅបម្រើឪពុកម្ដាយដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាដោយសេចក្តីលំអត់លំអោនចំពោះឪពុកម្ដាយដែលបែបហ្នឹងខ្ញុំគិតមើលទី1កូនរត់តែបានបនបានអានិសងបានផលានិសងពេលតែម្ដាយទទួលរបស់របរឪពុកម្ដាយទទួលរបស់របរពីកូនហើយឲ្យពរកូនដោយមេត្តាញោមដោយមេត្តាចិត្តចំពោះកូនអើកូនហើយកូនឯងចូលសុខសប្បាយណាកូនណាកូនឯងរស់នៅឲ្យល្អត្រជាក់ត្រជុំណាកូនណារកស៊ីមានបានអញ្ចឹងទៅទៅណាមកណាឲ្យគេស្រឡាញ់ចូលចិត្តកូនឯងអញ្ចឹងទៅប្រកបកិច្ចការងារអីឲ្យបានជោគជ័យណាកូនមិនត្រឹមតែឲ្យពរប៉ុណ្ណឹងទេញោមនៅពេលដែលគាត់ចម្រើនធម៌ពេលដែលគាត់ធ្វើសេចក្តីល្អគាត់ផ្សាយមេត្តាធម៌ទៅឲ្យកូនទៀតញោមផ្សាយមេត្តាធម៌ដោយទឹកចិត្តស្អាតដោយទឹកចិត្តបរិសុទ្ធផ្សាយទៅឲ្យកូនអធិដ្ឋានទៅឲ្យកូនញោមគិតមើលសត្វតាជាបុណ្យសត្វតាជាកុសលហើយជួយកូនឲ្យល្អឲ្យប្រសើរឲ្យពងពោះឲ្យថ្លៃថ្លាតាមរយៈការផ្សាយនូវមេត្តាធម៌នេះពីព្រោះកម្លាំងនៃមហាកុសលនៃព្រះព្រំនៃព្រះអរហន្តដែលមានទឹកចិត្តស្អាតបរិសុទ្ធណាញោមទឹកចិត្តស្អាតបរិសុទ្ធណាអាចជួយរារាំងអាចជួយខាខាំងអាចជួយទប់ស្កាត់រាល់ឧបសគ្គដែលវាប្រងនឹងកើតឡើងឬនឹងកើតឡើងហើយនោះដែលអំណាចនៃគុណធម៌របស់មេត្តាបិតានោះដូចជាអាវុធជួយទប់ស្កាត់ឲ្យកូននឹងជៀសផុតអំពីទុក្ខសោករោគឧបទ្រពចង្រៃអញ្ចឹងអានេះជាការយល់របស់អាត្មាណាញោមអាត្មាយល់ឃើញបែបហ្នឹងណាពីព្រោះម្ដាយឪពុកនេះជាព្រះរស់ជាព្រះកន្លងហើយជាព្រះអរហន្តអញ្ចឹងហើយបានពេលណាដែលឪពុកម្ដាយកូនប្រុសស្រីមានចិត្តស្រឡាញ់គោរពប្រណិប័តឲ្យតម្លៃគ្នាមានចិត្តត្បាញ់រកគ្នាណាញោមមានចិត្តត្បាញ់រកគ្នាពេលដែលកូនរបស់យើងឬមួយគ្រួសាររបស់យើងមានឧបតវៈហេតុណាកើតឡើងភ្លាមគឺឪពុកម្ដាយដឹងភ្លាមមកវាដូចជាមានខ្សែអីមួយជួយចាក់ជួយបញ្ញាក់ដូចជាមានរឿងអីជួយដាស់តឿនឲ្យថាអូថ្ងៃនេះដូចជាប្លែកណាប្លែកដូចជាមានរឿងអីមិនស្រួលសោះវាអាចនឹកភ្នែកថាអូថ្ងៃនេះកូនអញដើរទៅឆ្ងាយផងណាដើរទៅឆ្ងាយអេទៅស្រួលសោះឯងកូនអញយ៉ាងណាយ៉ាងណីទឹកចិត្តម្ដាយពេលហ្នឹងណាញោមមានសតិសัพចញ្ញៈប្រកបទៅដោយមេត្តាប្រកបទៅដោយមហាករុណាប្រកបដោយមហាកុសលជាបុណ្យរបស់គាត់នោះគាត់បានអធិដ្ឋានបុណ្យកុសលតែកើតមកអំពីទានអំពីសិលអំពីភាវនាការចម្រើនសេចក្តីល្អរបស់គាត់ហ្នឹងអធិដ្ឋានផ្សាយទៅឲ្យទៅហ្មងដោយកម្លាំងវិស្ទុសកម្មអញ្ចឹងណាញោមដោយកម្លាំងផ្កាយរណបដែលគេដែលសត្វតឡាយកាន់តែខ្ពស់កាន់តែខ្លាំងអញ្ចឹងអារលោកនៃការចាប់សម្លេងអារលោកនៃការផ្ជូនសម្លេងហ្នឹងគឺវាខ្លាំងដូចគ្នាណាទឹកចិត្តម្ដាយឪពុកដូចគ្នាដែរកាលណាទឹកចិត្តឪពុកម្ដាយហ្នឹងខ្លាំងល្អបរិសុទ្ធកូនមានការគោរពបប្រតិចំពោះឪពុកម្ដាយដោយសេចក្តីល្អបរិសុទ្ធប៉ុណ្ណាកម្លាំងនៃការផ្សាយអធិដ្ឋានរបស់មេត្តាបិតាគឺខ្លាំងដូចគ្នាណាអាចថារឿងហ្នឹងប្រហែលនឹងកើតឡើងហើយប៉ុន្តែដោយសារតែអំពើជាមហាកុសលរបស់ឪពុកម្ដាយបានផ្សាយទៅឲ្យកូនហ្នឹងអាចឧមាថាត្រូវជួបឧបតវៈហេតុរឿងណាមួយត្រូវឧទាហរណ៍ខ្ញុំណាថាយើងត្រូវជួបគ្រោះថ្នាក់អញ្ចឹងទៅប៉ុន្តែជួនកាលវាអាចបញ្ជាយើងឲ្យរួចផុតអំពីគ្រោះថ្នាក់ហ្នឹងបើសិនជាគ្រោះថ្នាក់ក៏វាបានប៉ះពាល់ដល់អាយុជីវិតអញ្ចឹងទៅអាហ្នឹងហ្វាចង់និយាយថាឪពុកម្ដាយចាស់ចាស់អញ្ចឹង
ឺជួយកូនបានច្រើនណាស់គឺជួយតាមរយៈហ្នឹងខ្ញុំមិនមែនឲ្យគាត់ជួយតាមរយៈលុយកាក់ទៅលីសែងទៅដូរកម្លាំងយកមកចិញ្ចឹមកូនទេគឺអត់បែបហ្នឹងគឺជួយកូនតាមរយៈការបំពេញសេចក្តីល្អឲ្យខ្លួនឯងបំពេញសេចក្តីល្អឲ្យខ្លួនឯងធ្វើសេចក្តីល្អឲ្យខ្លួនឯងតាមដែលអាចធ្វើទៅបានហើយអធិដ្ឋានសេចក្តីល្អនោះផ្សាយទៅឲ្យកូនហើយកូនប្រុសស្រីដូចគ្នាចឹងដែរហ្នឹងខ្ញុំដូចគ្នាចឹងដែរណាត្រូវគោរពប្រណិប័តបូជាគុណមេដាបិតាណាបូជាគុណមេដាបិតាអាហ្នឹងហើយដែលអាត្មាចង់លើកឡើងថាម្ដាយឪពុកទោះបីជាមានវ័យចាស់ជរាក៏ដោយក៏គាត់នៅតែជួយយើងបានណាគឺជួយតាមរយៈបែបហ្នឹងខ្ញុំណាហ្នឹងហើយអាត្មាលើកឡើងភ្ជាប់ជាមួយនឹងញោមតឿនចង់បញ្ជាក់ថាមេត្តាចិត្តហ្នឹងវាពិតជាឧត្តមឧត្តមមែនខ្ញុំមេត្តាចិត្តហ្នឹងវាពិតជាថ្លៃថ្លាវាពិតជារកអ្វីមកប្រៀបផ្ទឹមមិនបានណាខ្ញុំព្រោះមេត្តាចិត្តនេះវាត្រជាក់មែនតើណាណាត្រជាក់មែនតើហើយអត់អាចអ្វីត្រជាក់ជាងមេត្តាហ្នឹងទេខ្ញុំមេត្តាហ្នឹងបើយើងចម្រើនឲ្យបានល្អឲ្យបានមមតាមមមតំទៅខ្ញុំហ្នឹងវាដូចជាអាវក្រោះសម្រាប់ការពារយើងនឹងគ្រប់រឿងទាំងហ្នឹងណាខ្ញុំព្រោះវាលែងតែកម្មពីអតីតមកវាខ្លាំងវាត្រូវតែជួបជាមួយនឹងហេតុហ្នឹងឯហ្នឹងវាជារឿងផ្សេងមួយទៀតទេប៉ុន្តែបើសិនយើងចម្រើនដោយល្អអាត្មាជឿថារឿងរ៉ាវដតៃវានឹងសុខស្ងប់វានឹងល្អវានឹងប្រសើរវានឹងថ្លៃថ្លាវាគង់គួរហើយគ្រប់យ៉ាងវានឹងសុខដំរមនីគ្រប់យ៉ាងនឹងនឹងបានន័យថាមានសុខសុភមង្គលសម្រាប់ខ្លួនឯងសម្រាប់គ្រួសារយើងសម្រាប់មនុស្សជាតិសម្រាប់សពសត្វទៀតខ្ញុំណាពីព្រោះបុគ្គលដែលមានមេត្តានេះមិនមែនឲ្យសុខតែខ្លួនឯងទេគឺឲ្យសុខដល់គ្រួសារឲ្យសុខដល់ធម្មជាតិឲ្យសុខដល់សពសត្វពីព្រោះបុគ្គលដែលមានមេត្តាធម៌នេះមានចិត្តឯណាទៅសម្លាប់គេខ្ញុំលើកដៃរួចទេអត់រួចទេមានចិត្តឯណាទៅបៀតបៀនគេទៅរួចទេខ្ញុំអត់រួចទេមានចិត្តឯណាទៅភូតផលកុហកបោកប្រាស់គេទៅអត់រួចទេណាពីព្រោះបុគ្គលដែលមានមេត្តានេះឯងគឺជាបុគ្គលដែលមានចិត្តត្រជាក់ដូចជាទឹកអមរិតសូមអនុមោទនាខ្ញុំនឹង